มจมเรียบสู้ประยมัดนังตุรเตสเนกจนกิติกรุบนังกิติรอบอันบัดการวิธีตกมูลวิวดีบานเวลมาจูบตามปีลวิเลียนนังมองดได้นัดไทยสองในยืนนังจุเจจเวเนจจมดมวยจมนวลเตะตรงจมวยนังลัดตะเพียบในการพลัดประตูบรรทออปิกาปอชนาวชนามปีปอนดับลำใบบัดเกิดเต้าคือทานเดอร์ซอลประมาณจีปีชนามเตี้ยบัดประยมัดในสตาร์ไฮยืนคืนทับปัจจุบันนี้เมียนกากับกายตุ่มรงมวยจมนวลโดยจีประปอนปอชนาวยืนคืนเมียนกากายตุ่มรงหายอย่างเหล่านี้คางคณะปะสกรูจีดหนึ่งคณะปะประจีจุนกำปงจุเจจคณีอัมปีกากายสมรู้และขนมฉบับปอชนาวជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់បាទដែលជាចំណុចមួយដែលអាចនឹងកើតឡើងនៅក្នុងឆ្នាំ2017នៅក្នុងការវិភាគថ្ងៃនេះយើងមានអ្នកវិភាគលោកកែមលៃបាទលោកគឺជាអ្នកស្រាវជ្រាវដើម្បីការប្រវត្តិសង្គមហើយនឹងលោកឧបរៈលោកជាប្រធានវេទិកាអនាគតតាក់ទងជាមួយនឹងរឿងលទ្ធភាពនៃការផ្លាស់ប្ដូរក្នុងឆ្នាំ2018គឺយើងបដោតទៅលើរឿងការផ្លាស់ប្ដូរនៃនយោបាយតើអាចនឹងមានការផ្លាស់ប្ដូរដែរឬទេបាទបាទសូមអរគុណហើយសូមជម្រាបសួរដល់ជនរួមជាតិជារួមយើងមើលឃើញពីលទ្ធផលនៃការបោះឆ្នោតឆ្នាំ2013អ្នកអង្កេតការអ្នកវិទ្យាសាស្ត្រហើយនិងឯកសារជាច្រើនបានសរសេរអំពីរបត់នយោបាយថ្មីគេហៅ turning point យើងមើលកម្រិតនៃការចូលរួមរបស់យុវជនយើងមើលកម្រិតនៃការចូលរួមរបស់ស្ត្រីហើយនឹងកម្រិតនៃការចាប់អារម្មណ៍របស់ប្រជាពលរដ្ឋជាទូទៅហើយប្រជាពលរដ្ឋចាប់ផ្ដើមជជែកវែកញែកពិភាក្សាជាលក្ខណៈក្រុមតូចលក្ខណៈក្រុមធំអំពីរឿងនយោបាយគ្រប់គ្នាអត់ដូចលើកមុននេះអ្នកសិក្សាស្រាវជ្រាវឬក៏អ្នកសពតមានអាជីពជាច្រើនបានធ្វើការសន្និដ្ឋានថាមកដល់ផ្លូវបំបែកការ turning point បំបែកហ្នឹងគឺវាអាចមាន2ទី1គឺបំបែកទៅរកលទ្ធិប្រជាធិបតេយ្យពិតប្រាកដមានន័យថាមានការផ្លាស់ប្ដូរជាវិជ្ជមានសម្រាប់ប្រទេសកម្ពុជាទី2អាចថាបំបែកត្រឡប់ទៅក្រោយវិញទៅមានសង្គ្រាមទៅមានភាពវឹកវរអញ្ចឹងវាដល់ពេលហ្នឹងហើយប្រជាពលរដ្ឋគាត់មានគោលដៅច្បាស់គឺគាត់មានគាត់ចង់ឲ្យមានការផ្លាស់ប្ដូរភាពជាអ្នកដឹកនាំការផ្លាស់ប្ដូរនយោបាយការផ្លាស់ប្ដូរផែនការដើម្បីធ្វើម៉េចឲ្យអភិយោជន៍របស់គាត់ហ្នឹងកុំឲ្យបាត់បង់បាទធ្វើម៉េចគាំពៀដំណើរការពាណិជ្ជកម្មធ្វើសេរីចំការគាំពៀធ្វើម៉េចឲ្យគាត់មានការងារធ្វើអញ្ចឹងខ្ញុំគិតថាគាត់ស្រេកឃ្លានលទ្ធិប្រជាធិបតេយ្យពិតប្រាកដក្នុងការចូលរួមក្នុងឆាកនយោបាយក្នុងសង្គមខ្ញុំធ្វើការប្រមាលមើលនៅឆ្នាំ2017មុនឆ្នាំ2018បន្តិចមូលដ្ឋានរបស់គណៈបព្វជិជនគឺមូលដ្ឋានគាត់ធំជាងគេដែលអាចចាត់ចែងនៅសហគមន៍បានគឺឃុំហើយនិងភូមិគាត់1633បីឃុំភូមិហ្នឹងឃុំហ្នឹង14000ភូមិជាងហ្នឹងគឺភាគច្រើនគណៈបព្វជិជនកដោបក្រាបគ្រប់គ្រងបាទគណៈបព្វសង្គ្រោះជាតិមានប្រហែលជា40ឯងបើបូកជាមួយនឹងគណៈបព្វសិទ្ធិមនុស្សហើយនឹងគណៈបព្វសន្តិសុខមានតែ40ទេបាទអញ្ចឹងអាមូលដ្ឋានហ្នឹងនៅឆ្នាំ2017នឹងមានការបែងចែកដែរអត់នៅលទ្ធផលនឹងដដែលទេបានចែកលទ្ធផលបាននេះថាអាចនឹងគណៈបកប្រឆាំងឬក៏គណៈបកផ្សេងផ្សេងនឹងទទួលបានអាមូលដ្ឋានបាននេះថាក្រមប្រកាសឃុំបាទទួលបានជាមេឃុំឬក៏ចៅសង្កាត់ច្រើនជាងមុនហើយគណៈបកប្រជាជនអាចរក្សាបានដដែល15000ជាងហ្នឹងឯងណាកន្លងមកគាត់បាត់អស់តែប្រហែលជា40ឃុំឯងប៉ុន្តែបើសិនជានិរន្តរភាពនៃគណៈបកសង្គ្រោះជាតិនិរន្តរភាពនៃគណៈបកផ្សេងផ្សេងនេះគាត់ចាប់ផ្ដើមធ្វើនយោបាយរហូតដល់ឆ្នាំ2017គឺយើងសេចក្តីសន្និដ្ឋានថាគាត់ប្រហែលនឹងរបាទ50%នៃក្រមប្រឹក្សាឃុំសង្កាត់ណាបាទខ្ញុំចង់ត្រឡប់មកអ្វីដែលលោកបានលើកឡើងមិញតិចគឺយោងតាមលទ្ធផល2013នេះខ្ញុំថាធ្វើឲ្យគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនហាក់ដូចជាត្រៀមជើងព្រួលរៀងខ្លួនហើយនៅក្នុងការត្រៀមប្រកួតប្រជែងយកផ្ដាច់ព្រាត់ឆ្នាំ2018នេះមិនទាន់គិតដល់រឿងគណៈបកផ្សេងផ្សេងទៀតដែលយើងធ្លាប់ជជែកគ្នាពីមុនមកផង
ปัญหาไว้ได้ชมจับอารมณ์ลูกบ้านเลือกหลังนี่คือเรื่องเตะตรงจมวยนังกาวิวัตที่ระบบปีได้สำคัญคือระบบในกาเชียนตะโรคปฏิทินปฏิปฏิปกติหรือมวยก็ระบบได้อาจนังกาเมียนสังเครียมจมหนักนี่ก็เชี่ยจมหนักปฏิยังประตงเรื่องโยบายได้ให้เวียเชี่ยจมหนักมวยในกาบังพัดบังเพย์ดาวปฏิปกติอ่ะกลายนึงอะไรนึงกระปุงแต่เมียนปัญหาบ่าปฏิปกติกวาดบ้านในทางกวาดเฟื่องลมหัดปฏิทินปฏิยจับประเด็นเธอลมหัดปฏิทินปฏิยจะเชยตามวัตถุตามกระไซชีวิตการสาธิตนะคอปปี้มุนเชิญนะตอกกาแฟหรือก็กรุ๊ปที่ตะกลายต่างๆสมัยแต่ตกตกสมัยธรรมโตลบอัตชูนี้ก็ใจเรื่องโยบายก็สตับเรื่องโยบายก็ดับวัตถุสตับเรื่องโยบายจังยังเกิดทวิพลายเราไปเดี๋ยวพลายมาตอนสมัยนี้ไม่ยืมเสียยืมชนก็จังรบบอทได้ก็จังบ้านบอทตัวโอปจิตปฏิปฏิปกติเนี่ยปั้นในรถฮาบาลยังมือสัญญาบอกว่าគាត់ខ្លាចអានឹងមកគាត់បារម្ភអាសមោលប្រជាធិបតេយ្យអញ្ចឹងគាត់ចាប់ផ្ដើមបត់ទៅក្រោយវិញគាត់មិនមែនបត់ទៅមុខទេគាត់មិនមែនបត់ទៅប្រជាធិបតេយ្យគាត់បត់មករអាកុម្មុយនីកំណែនៃការធ្វើសនកម្មរដ្ឋធម្មនុញ្ញក្តីការធ្វើច្បាប់ NGO រៀបចំច្បាប់សារាចរច្បាប់បោះឆ្នោតថ្មីណាអាចនឹងច្បាប់សហជីពច្បាប់អ៊ីនធឺណិតនេះច្បាប់បោះឆ្នោតក្រុមប្រឹក្សាคมสังกัดทีนะด่าอ้อยแต่พายจะแพร่ดอกไงอ้อยคมนะอ้อยโฆษณาคมนึงอ้อยฉลองคมฉลองไอ้จังอ่ะนั่งสัตว์ไอ้ชีรบบอสตัวโรคมันนี่ไงตัวโรคพิปัดกาวิ่งไงจังถ้าตาไปชื่อจนก็เตียงบ้านกำรัดน่ะหรือมวยกับรถหาบ้านก็เตียงจดรอกำรัดน่ะให้เตียงรู้ได้อัดเอาไปได้เลยไปชื่อปลดกระจังก็จังมีการพลัดดูชีวิตจะมีจังบ่าบ่าเอาคนลูกอุระลูกมีนวัดมีนขนมบรรทุกสายตัวหลายขยมยื่นไม่ยื่นบานที่เจเรื่องหลับเพียบในการพลัดดูในชั้นนำปีปอนดับผมไว้ปัญหาจึงส่งอันยัดจุนสมนูมวยได้ลูกอุระเตะตรงจมวยนั่งเรื่องเรานี่ยื่นเหมือนตอนมืออันปีถัดตาหลับเพียบน่าวิอาจจะรู้จราจรเฉียงยื่นจองมืออันปีการพลัดดูในโยบายได้อาจจะเมียนลังយើងសួរថាតើលទ្ធភាពនៃការផ្លាស់ប្ដូរនៅក្នុងឆ្នាំ2018ហ្នឹងវាអាចទៅមិនខ្លះព្រោះលោកបានធ្លាប់លើកឡើងជាគំរូមួយនៃការនៃរបបដូចជាប្រទេសថៃអីចឹងជាដើមរបបនៃបដិវត្តយោធារបបនៃការដឹកនាំដោយរដ្ឋាភិបាលបដិសន្ធអីចឹងជាដើមតើវាមានលទ្ធភាពអាចទៅរួចអីផ្សេងផ្សេងទៀតយើងមើលឲ្យអស់ហ្នឹងឲ្យជុំតិចសិនមើលបាទលោកអ៊ុរៈបាទសូមអរគុណសូមជម្រាបសួរបងកែមលីអ្នកបងលោកណូវីនិងប្រិមមតាមស្ដាប់កម្មវិធីតាក់ទងរឿង2018នេះយើងសន្និដ្ឋានថាទី1យើងមានការបោះឆ្នោតទៀងទាត់ហើយបោះឆ្នោតនៅប្រហែលជាមិនខែ2ខែ7ឥឡូវនេះគឺអាស្រ័យទៅលើការចរចាគ្នាបើសិនជាក្នុងករណីនៃការបោះឆ្នោតនេះយើងធ្វើការសន្និដ្ឋានថាឥឡូវបើសិនជាមានការបោះឆ្នោតហើយក្នុងករណីនៃការបោះឆ្នោតនេះគឺគណៈបកប្រជាជនជាអ្នកឈ្នះដោយមានការបោះឆ្នោតត្រឹមត្រូវនឹងយុត្តិធម៌ទីហោណាត្រឹមត្រូវយុត្តិធម៌គណៈបព្វជិជននឹងជាអ្នកឈ្នះអាហ្នឹងគឺខ្ញុំមើលទៅការដោដែលយើងនិយាយហ្នឹងគឺមិនសូវជាមានសេណារីយ៉ូបែបហ្នឹងទេគឺបានន័យថាការវិវត្តហ្នឹងគឺវិវត្តដោយធម្មតាដែលយើងឃើញនៅពេលបច្ចុប្បន្ននេះមិនមានការដោអីដែលជាដុំកំភួនដែលយើងគួរចាប់អារម្មណ៍ទេនៅពេលដែលយើងធ្វើការវេរតម្លៃមួយទៀតថាចុះបើសិនជាក្នុងករណីដែលគណៈបព្វជិជនជាអ្នកឈ្នះហើយមិនមានការចោទប្រកាន់ទៅលើតាកតោះឬការមិនយុត្តិធម៌និងសេរីការបោះឆ្នោតទៅលើប្រព័ន្ធការបោះឆ្នោតមិនមានការទុកចិត្តហើយក្នុងករណីហ្នឹងគឺមានការខឹងសម្បាពីប្រជាពលរដ្ឋច្រើនមែនតើលើសលប់មែនតើហ្នឹងគឺជាព្រឹត្តិការណ៍ដែល2013តើតើខ្នាតនៃការតវ៉ាហ្នឹងនឹងស្មើនឹងរបស់ឬមួយទេជាងមុនឬមួយច្រើនជាងមុនវាអាស្រ័យទៅលើខ្ញុំមើលទៅអាស្រ័យទៅលើរដ្ឋាភិបាលគណៈបព្វជិជនបើសិនជាប្រជារដ្ឋខឹងសម្បាតឹងទ្រូងចង់ដូរមែនទែនធំមិនបានហ្នឹងប្រហែលជាអាចមានការបាតកម្មធំជាងមុនហើយក្នុងករណីបាតកម្មធំជាងមុននេះគឺអាចឈានទៅដល់ការប៉ះទង្គិចនឹងអំពើហិង្សាច្រើនជាងមុនសំណួរសួរថាអាចនឹងដូរដូចជាបដិវត្តពណ៌ដែលបានលើកឡើងដោយរដ្ឋាភិបាលយូរច្រើនដងឬមួយក៏មានព្រឹត្តិការណ៍ដូរនៅក្នុងប្រទេសមួយចំនួនផ្សេងទៀតខ្ញុំមិនទាន់ឃើញនៅឡើយទេដោយសារវាអាស្រ័យទៅលើដូចខ្ញុំថាអញ្ចឹងវាអាស្រ័យទៅលើកំហឹងដែរបើសិនជាចំនួនប្រជាពលរដ្ឋលើសលប់មែនទែនខឹងគេមើលទៅការដូរទៅបី
ឈ្នះឆ្នោតដោយលួចសិលឹកឆ្នោតក៏ប្រហែលជាទុបបញ្ចប់ដែរប៉ុន្តែគាត់ថាលទ្ធផលនៃការទុបបញ្ចប់ហ្នឹងវាទៅជាយ៉ាងម៉េចអាហ្នឹងជាការទីទុកអត់ត្រូវទេមានប្រទេសដូចទូនីស៊ីដូហើយក៏ឈានទៅដល់ការស្ថិរភាពនិងប្រជាធិបតេយ្យពិតប្រាកដមួយទៅប៉ុន្តែប្រទេសជាច្រើនផ្សេងទៀតក៏មានឈានទៅដល់ការធ្វើបន្តសង្គ្រាមស៊ីវិលសង្គ្រាមរវាងជនជាតិខ្លួនឯងហ្នឹងនៅក្នុងប្រទេសហ្នឹងដដែលអញ្ចឹងទៅប្រទេសខ្លះក៏អាចមានស្ថានភាពឈានទៅដល់ការស្ថិរភាពនឹងដូរទៅវិញទៅមកបាតកម្មឬមួយដូររដ្ឋាភិបាលទៅវិញទៅមកច្រើនដងច្រើនសារហើយក៏បន្តមានអស្ថិរភាពយូរអង្វែងទៅមានប្រទេសខ្លះក៏ចាប់ដើមមានរីកចម្រើននឹងរឿងពឹងដូចជានៅតំបន់ការបរិវត្តមុនដំបូងនៅក្នុងតំបន់អឺរ៉ុបខាងកើតអញ្ចឹងទៅប៉ុន្តែយើងមើលសេណារ៉ូតែមួយប៉ុន្តែយើងមើលសេណារ៉ូផ្សេងទៀតឧទាហរណ៍តាក់ទងរឿងសេណារ៉ូមួយទៀតថាលើឧទាហរណ៍គណៈបក្សសង្គ្រោះជាតិឆ្នាំ2018បើសិនជាឆ្នាំហើយឆ្នាំនោះឆ្នាំលើសលុបបានន័យឆ្នះដោយសំលេងច្រើនមែនតើហើយមានមិនមានបញ្ហាតកតងនឹងយុទ្ធធននិងសេរីយុទ្ធធននឹងការបោះឆ្នោតអានឹងគឺខ្ញុំហ៊ានទាយថានឹងអាចការផ្ដល់អំណាចពីគណៈប្រជាជនមែនប៉ុន្តែការផ្ដល់អំណាចនឹងអាចឈានទៅដល់សេរីភាពប៉ុន្តែខ្ញុំមើលទៅគណៈបក្សសង្គ្រោះជាតិក៏មិនងាយក្នុងការកែធ្វើការកម្លាំងតម្រង់ស៊ីជំរឿដោយការសន្យានឹងក៏អាចជាជំហានមួយដែលអាចធ្វើឲ្យបាក់ទឹកចិត្តដល់អ្នកដែលចង់បដូរដែរមូលហេតុគឺតាក់ទងរឿងមន្ត្រីជាច្រើននៅមានជាប់សេចក្តីឈាមជាមួយនឹងគណៈបកករណីចាស់បើសិនក្នុងករណីបែបហ្នឹងបើទោះបីថ្នាក់នយោបាយជាថ្នាក់នយោបាយមកពីគណៈបកមួយថ្មីជាអ្នកគ្រប់គ្រងក៏ដោយជាអ្នកដឹកនាំក៏ដោយប៉ុន្តែបើសិនក្នុងករណីដែលកាយរដ្ឋបតីនៃសង្គមនៃប្រទេសទាំងមូលនៅក្នុងកៅអ្នកគ្រប់គ្រងដែលចាស់ឬមួយក៏មានតំណែងជាមួយក្រុមចាស់គឺពិបាកក្នុងការរៀបចំធ្វើការកម្លាំងតម្រង់ហ្នឹងគឺជាសេណារ៉ូមួយសេណារ៉ូមួយទៀតបើសិនជាក្នុងករណីដែលឈ្នះហ្នឹងគឺឈ្នះតិចតួចគណៈបក្សសង្គ្រោះជាតិឆ្នាំបើតែឆ្នាំតិចតួចមានសេណារ៉ូមួយគឺគណៈបក្សប្រជាជនអាចផ្ដល់អំណាចមួយទៀតគឺគណៈបក្សប្រជាជនអាចតវ៉ាពីភាពមិនប្រក្រតីនៃការបោះឆ្នោតវិញចោតប្រកាន់គ្នាទៅវិញទៅមកបាទលេងល្បែង2013ឡើងវិញចោតគ្នាវិញសេណារ៉ូមួយទៀតគឺគណៈបក្សប្រជាជនអាចផ្ដល់អំណាចប៉ុន្តែបង្កើតឲ្យមានអស្ថិរភាពគឺធ្វើមិនឲ្យជាប់កាំងធ្វើមិនឲ្យជាប់កាំងហើយក្នុងករណីជាប់កាំងនេះមានថាការធ្វើការតវ៉ាច្រើនដូចជាប្រទេសថៃដូចជាអៅក្រមអៅលឿងអៅក្រហមធ្វើការតវ៉ាយូររំរាយបន្ទាប់ពីធ្វើការរំរាយយូរនឹងសំណួរសួរតើនឹងជំរុញឲ្យមានការបោះឆ្នោតឡើងវិញឬមួយក៏អាចឈានទៅដល់ពេលមួយដែលទាហានអាចយកជាលេសក្នុងការគេហៅថាពាក្យថាប្រើលេសថាជាការព្យាយាមការពីរីកបន្លងនិងការពីស្ថិរភាពនិងការពីសាមគ្គីភាពជាតិឯកភាពជាតិហើយទាហានក៏ធ្វើរដ្ឋបហាមួយដែលអត់មានឈាមអត់បានមានការមហោឈាមដែលมันមានការហ ংস ាទេដែលថាមានបពាកភាគីតែម្ខាងបាទនឹងគឺជា scenario មួយដែលយើងឃើញនៅក្នុងប្រទេសថៃផងដែរហើយខ្ញុំគិតថា scenario ហ្នឹងក៏អាចកើតឡើងដែរវាស្រ័យទៅលើរូបភាពផ្សេងផ្សេងជាច្រើនផងដែរបាទប៉ុន្តែចំណុចមួយទៀតដែលខ្ញុំចង់ជំរាបសួរដែរខ្ញុំមិនដឹងថាតើអាហ្នឹងវាជាលទ្ធភាពដែរទេលោកកែមលៃរឿងតាក់ទងជាមួយនឹងបញ្ហានៅថៃដែរវាជាសញ្ញាមួយដែររឿងតាក់ទងការពជាពេលរឿងបោះឆ្នោតពីព្រោះដូចជាឥឡូវនេះយើងឃើញយើងបញ្ហាព្រំដែនវៀតណាមនេះយើងមិនទាន់មើលឃើញថាតើវាអាចនឹងឈានឬក៏វិវត្តទៅដល់ចំណុចណាវាបញ្ចប់ដោយសន្តិភាពឬក៏វាបញ្ចប់ទៅដោយជារបត់នៃនយោបាយណាមួយដែលធ្វើឲ្យយើងមានបញ្ហាទៅដល់ការបោះឆ្នោតឆ្នាំ2018បើសិនជាក្នុងលទ្ធភាពនេះលោកហើយនឹងលោកអ៊ូវិរៈនិងលោកដិតមាននេះធ្លាប់ធ្វើការវិភាគកន្លងមកថាវាអាចដែលជារបត់មួយរឿងតាក់ទងនឹងការបោះឆ្នោតដែរតើវាមានផលប៉ះពាល់ទេឬក៏លោកមើលឃើញលទ្ធភាពអាចទៅរួចទេបាទមើលនិយាយលេងសើចបើសិនបើគណៈបក្សសង្គ្រោះជាតិគាត់ធ្វើឲ្យមានការភ័យខ្លាចពេកទៅដល់គណៈបក្សកណ្ដាលណាចឹងណាឬក៏គណៈបក្សកណ្ដាលណាចឹងគាត់ខ្លាចស្រមោលខ្លួនឯងគាត់កាន់តែភ័យទៅគាត់អាចបង្កើតឲ្យមានបញ្ហាដើម្បីពជាការបោះឆ្នោតបាទអាហ្នឹងក៏អាចដែរពីព្រោះថាស្វាស៊ីបាយលៀបមាត់ប្រប៉ែហ្នឹងគាត់បកកែលេងជាទូទៅទី1ទី2យើងមើលភូមិយើងធ្លាប់មានប៉ុន្តែមេរៀនអាក្រក់អញ្ចឹងខ្មែរយើងមិនគួរយកមករៀនពេលដែលរដ្ឋាភិបាលភូមិរដ្ឋាភិបាលយុធាចាញ់ឆ្នោតចាញ់ខ្លាំងមែនតើបានតិចតួចបំផុត
ប៉ុន្តែយោធាគាត់អត់ត្រៀមនៅក្នុងការផ្ទេរអំណាចគឺគាត់អត់បានផ្ទេរអំណាចឲ្យផ្ទុយទៅវិញចោតប្រកាន់គណៈបកលោកស្រីអង្សានស៊ូជីថាមានការផ្ដួលរំលំរដ្ឋាភិបាលពីមុនមកពីពួក87 88 89ហ្នឹងបដកម្មបង្ហូរឈាមច្រើនអញ្ចឹងណាបាទឈ្នះឈ្នះដោយសារតែរឿងបដកម្មដោយសារតែចង់ផ្ដួលរំលំរដ្ឋាភិបាលគាត់មានលេះអត់ផ្ទេរអំណាចឲ្យគាត់កាន់កាប់រហូតតាំងពីឆ្នាំ90រហូតមកដល់ទឹមតែមានការកែប្រែបច្ចុប្បន្នអញ្ចឹងអារូបមុននឹងអាចនឹងមានចំពោះមេដឹកនាំដែលគាត់មិនចង់ឲ្យមានការផ្លាស់ប្ដូរទី3ដោយលោករយៈបានមានប្រសាសន៍បន្តិចហើយអាចថាគណៈបកកណ្ដាលអំណាចគណៈបកប្រឆាំងគាត់ឈ្នះហើយបានមួយខែពីរខែទៅមានបញ្ហាវឹកវរអីចឹងយោធាគាត់ធ្វើរដ្ឋប្រហារដើម្បីគ្រប់គ្រងអំណាចបន្តទៀតក៏អាចថាបានប៉ុន្តែខ្ញុំគិតថាមេដឹកនាំខ្មែរយើងមើលយើងចង់ជួយប្រទេសមែនយើងចង់ជួយជនរួមជាតិយើងឬមួយក៏ចង់បន្សល់ទុកនៅគំរូល្អល្អសម្រាប់យុវជនជំនាន់ក្រោយយើងគួររៀបចំពីឥឡូវបាទគួរទៅជែកពីសេណារីយ៉ូពីឥឡូវទី1ក្នុងស្ថានភាពបច្ចុប្បន្នខ្ញុំគិតថាបើសិនជាធ្វើយ៉ាងម៉េចកុំឲ្យគណៈបកណាមួយបានសំលេងគ្រប់ក្នុងការបង្កើតរដ្ឋាភិបាល 50% បូក1ណាគណៈបកកណ្ដាលក្តីគណៈបកប្រឆាំងក្តីឲ្យមានគណៈបកទូចទូចនឹងមានសម្លេងច្រើនដើម្បីគាត់អាចនឹងគិតគូររឿងការផ្គុំប៉ុន្តែការផ្គុំបង្កើតរដ្ឋាភិបាលចម្រុះជាមួយនឹងគណៈបកផ្សេងផ្សេងហ្នឹងគឺបើសិនជាធ្វើតាមគំរូហ្វុនពេចក៏អត់ល្អដែរបាទវាគ្រាន់តែចែកណាវាគ្រាន់តែចែកអីចែកខែតចែកពុកអលួយគ្នាអាហ្នឹងក៏វាអត់គំរូមិនល្អវាអាចមានបញ្ហាទី1ទី2ដែលខ្ញុំនឹកក្នុងចិត្តខ្ញុំគិតថាបើសិនជាយើងកាន់អំណាចយូរពេកហត់ពេកធ្វើជាគណៈបកប្រឆាំងយូរពេកហត់ពេកពួកប្រទេសនេះជាប្រទេសប្រជាជនគ្រប់គ្នាដែរមែនទេប្រទេសយុវជនដែរយើងគួរតែសម្រាទីហោដូចក្រមគណៈបកប្រជាជនដែលចាស់ចាស់ហ្នឹងអ្នកនយោបាយចាស់ចាស់ហ្នឹងឬមួយក៏ក្រមគណៈបកសង្គ្រោះជាតិដែលចាស់ចាស់ហ្នឹងបាទគាត់អាចជំនុំគ្នាបង្កើតជាឧត្តមក្រមប្រឹក្សាសន្តិសុខជាតិមួយហើយរៀបចំឲ្យក្មេងៗខាងគណៈបព្វជិជនក្មេងៗខាងគណៈបសុគ្រូជាតិឲ្យគាត់ធ្វើការប្រកួតប្រជែងគ្នាទៅណាដោយសន្តិវិធីអ្នកណាឈ្នះក៏ឈ្នះទៅប៉ុន្តែក្រុមដែលសម្រាប់ធានានៅស្ថិរភាពសន្តិសុខសង្គមអីហ្នឹងគាត់កាន់កាប់អំណាចយោធាដោយឯករាជ្យកុំសំណោះទៅដល់កន្លែងណាមួយណាពីព្រោះយើងមានឧត្តមក្រុមសាការពារជាតិកូនព្រះមហាក្សត្រអាចទៅជាសមាជិកហ្នឹងក៏បានទាំងអស់គ្នាហ្នឹងទុកឱកាសឲ្យក្មេងៗបើសិនគណៈបកណាមួយដែលឈ្នះយើងបកគលផ្ទេអំណាចហ្នឹងដោយសន្តិវិធីទៅខ្ញុំគិតថាប្រហែលជាគំរូហ្នឹងវាល្អជាងហើយបើខ្ញុំវិញខ្ញុំគិតថាហត់បើសិនជាសន្តិភាពគាត់ទុកពេលវេលាសម្រាប់ចុងក្រោយហ្នឹងដើរលេងកំសាន្តអីទៅប្រហែលជាល្អជាងតាមពិតគ្រោះថ្នាក់មួយនៃការធ្វើរឿងសង្គមនេះគឺគ្រោះថ្នាក់ដោយសារការធុញទ្រាន់ការប្រកួតប្រជែងរញ៉េរញ៉ៃបែបប្រជាធិបតេយ្យតាមពិតប្រជាធិបតេយ្យវាមានលក្ខណៈរញ៉េរញ៉ៃមែនតើប៉ុន្តែមានតែប្រជាធិបតេយ្យក្នុងការប្រកួតប្រជែងទេដែលធានាពីស្ថិរភាពហើយធានាពីការអត់ជិះសេះលេងដៃអ្វីដែលបងកែមលីបានលើកឡើងគឺខ្ញុំប្រឆាំងជាដាច់ខាតដោយសារហ្នឹងគឺជាកំណត់ផ្ដាច់ការនិយមក្រមប្រឹក្សាជាតិហ្នឹងដូចជាយោធាហ្នឹងគឺយោធានិយមទៅជាប្រទេសយោធានិយមហើយសំខាន់បំផុតទៅតើអ្នកណាគេជាអ្នកសម្រេចឲ្យយោធាហ្នឹងមានអំណាចបែបផ្ដាច់ការបែបហ្នឹងថាឲ្យឯករាជ្យហ្នឹងមានតែព្រះមហាក្សត្រអញ្ចឹងព្រះមហាក្សត្រមានអំណាចផ្ដាច់ការឬមួយក៏យើងទៅជារាជាផ្ដាច់ការរាជានិយមផ្ដាច់ការឬមួយក៏យើងរាជានិយមអាស្រ័យធម្មនុញ្ញដែលជាគ្រាន់តែជានិមិត្តរូបពីដើមមកខ្ញុំឮអ្នកវិភាគច្រើនហើយនៅគណៈបព្វឆាំងស្នើនៅពេលដែលមានយើងមានបញ្ហាយើងស្នើសុំឲ្យព្រះមហាក្សត្រមានអំណាចខ្ញុំមើលទៅគ្រោះថ្នាក់មែនទែនដោយសារយើងឃើញភាពរញ៉េរញ៉ៃយើងបង្កើតនៅដំណោះស្រាយមួយដែលមានបញ្ហាធ្ងន់ធ្ងរជាងអភិប្រញ្ញារញ៉ៃនឹងទៀតដំណើរការបែបហ្នឹងគឺគ្រោះថ្នាក់មែនតើចំពោះខ្ញុំជាផ្នត់កំណត់គឺខ្ញុំប្រឆាំងហើយខ្ញុំយល់ថាជាវិវត្តគ្រោះថ្នាក់ហើយជាពិសេសនៅពេលណាដែលយើងប្រឈមមុខនឹងបញ្ហាបែបប្រជាធិបតេយ្យម្នាក់ម្នាក់ចង់យកផ្លូវស្រួលហើយយើងផ្លូវស្រួលយើងគិតថាអញ្ចឹងឲ្យមនុស្សនេះមានអំណាចមើលឲ្យគេសម្រេចទៅមនុស្សនោះដូចល្អមនុស្សល្អដែរឧទាហរណ៍ព្រះមហាក្សត្រលោកមើលទៅអាចចូលរួមមានអំណាចមានអីជាងទៅព្រះមហាវរៈក្សត្រនោះនៅរស់លោកអាចលោកដៃប៉ុន្តែពីដើ
ៅមកនៅពេលដែលបុគ្គលផ្ដាច់ការវាមានបញ្ហាអសន្តិភាពដោយសារពេលណាគាត់ភញាក់មកគាត់តែគាត់ភញាក់មកគាត់នឹកឃើញត្រូវទៅក៏ល្អទៅថ្ងៃណាគាត់មួម៉ៅរឿងគ្រួសារគាត់ឬមួយក៏គាត់មានលំអៀងទៅលើគ្រួសារនិងបព្វពួករបស់គាត់ឬមួយអាយ៉ងនៅអាមីថោងនៅជុំវិញគាត់ទៅភ្លុំតិចចុះភ្លុំតិចឡើងនឹងគាត់ចាប់ដើមស្ដាប់មួយជាហៀងទៅក៏វារឿងគ្រោះថ្នាក់ដល់អ្នកដែលនៅអត់ប្រកែអែបអោបអែបជើងនឹងទៅចឹងហើយបានជាទូទៅអត់មានអីខុសពីក្រៅពីតម្លាភាពទេហើយនឹងប្រជាតបតៃប្រកួតប្រជែងទេហើយដូចហ្នឹងចឹងហើយខ្ញុំសុកចិត្តឲ្យមានប្រជាប្រកួតប្រជែងរញ៉េរញ៉ៃក៏ដោយមានបញ្ហាជាច្រើនក៏ដោយមានហាក់ដូចជារូបមានរូបភាពឆ្លោះគ្នាក៏ដោយប៉ុន្តែយ៉ាងហោចបំផុតវិធានាថាมันមានបុគ្គលដែលមានអំណាចផ្ដាច់ការជិះសេះលេងដៃហើយតែប្រោលអំណាចឲ្យយោធាយើងដឹងហើយតែប្រោលអំណាចឲ្យយោធាគឺយោធានិយមគឺគ្រោះថ្នាក់ហ្មងគ្រោះថ្នាក់មែនតើម្ដងខ្ញុំរៀងមានមតិផ្ទុយតិចណាបាទបាទជារួមរងថ្ងៃហ្នឹងគឺអំណាចហ្នឹងនៅលើយោធាហើយហ៊ុនសែនគាត់ជានាយករដ្ឋមន្ត្រីផងគាត់ជាអគ្គនាយកជាការអញ្ចឹងរងថ្ងៃហ្នឹងគឺអំណាចនៅហ្នឹងគាត់កាន់រដ្ឋាភិបាលផងរដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រទៅប្រធានអចិន្ត្រៃយ៍តឡាការក្រុមអដាមរបស់សាសនៃអង្គចៅក្រមផងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្រសួងទំនាក់ទំនងរដ្ឋសភាប្រសិទ្ធភាពហើយនឹងក្រសួងសេដ្ឋកិច្ចរដ្ឋធម្មនុញ្ញជាឧបនាយករដ្ឋមន្ត្រីទីប្រឹក្សាហ្នឹងទៅប្រធានក្រមសភាភៀកតិចទៀតយករដ្ឋាភិបាលនេះទៅធ្វើប្រធានសភាភៀកតិចភៀកច្រើនទៀតអញ្ចឹងណាអញ្ចឹងខ្ញុំគិតថាគ្មានអំណាចទៅមុខណាមួយដែលអាចថាជាអំណាចបញ្ជាពីលើដោយរងថ្ងៃនេះទេប៉ុន្តែមានប្រទេសជាច្រើនដែលយោធាវាត្រូវថិតនៅជំហរឯករាជ្យប្រទេសដូចជាប្រទេសឯករាជ្យនឹងសាធារណរដ្ឋសំខាន់គឺរងថ្ងៃគឺអត់ឯករាជ្យទេប៉ិនប៉ិនទីឯករាជ្យនឹងគាត់សម្រេចទៅម៉េចក៏សម្រេចទៅម៉េចនៅលើនាយករដ្ឋមន្ត្រីហ៊ុនសែនជាអ្នកបញ្ជាអញ្ចឹងណាបាទអញ្ចឹងយើងចង់ឲ្យមានរដ្ឋាភិបាលមួយមែនទេដែលកាន់ការមិនមែនត្រួតត្រាទៅលើតែទាំងតឡាការទាំងយោធាអីចឹងទាំងយោធាទេបាទអញ្ចឹងហើយនេះយើងមានអំណាចជ្រុងច្រើនកាលណាមានអំណាចជ្រុងច្រើនយ៉ាងហោចណាស់យើងបំបែកអំណាចដើម្បីធានានៅស្ថិរភាពបាទពីព្រោះថ្ងៃនេះអំណាចមិនមែនត្រឹមប្រមូលផ្ដុំទេពូតផ្ដុំទៀតបាទប៉ុន្តែកន្លែងហ្នឹងបើសិនតាមដូចលោកកែមលៃលោកមានប្រសាសន៍មិញគឺថាវាអាចថាយោធាហ្នឹងមានស្ថិតនៅដូចឧទាហរណ៍ក្រោមព្រះមហាក្សត្រដែលជាស្ថាប័នឯករាជ្យដាច់ពីរដ្ឋាភិបាលអីចឹងទៅឬបាទឥឡូវខ្ញុំគ្រាន់បញ្ជាសុំខ្ញុំបញ្ញាអារម្មណ៍ចេះទី1ពាក្យថាឯករាជ្យហ្នឹងប៉ុន្តែសម្រាប់គោលនយោបាយឬមួយឆន្ទៈនយោបាយទៅលើអ្វីបាទឆន្ទៈលើខ្លួនគាត់គាត់ឯករាជ្យជ្រុលទៅជាយោធាផ្លូវការគេមិនអោយយោធាធ្វើការសម្រេចចិត្តរឿងនយោបាយលើខ្លួនឯងទេ